នៅពេលដែលឃើញរូបភាពនេះហើយអ្នកទាំងអស់គ្នាណាត់ខ្លាំងមែនតើចង់និយាយថាខ្ញុំក៏ធ្លាប់ឆ្លងកាត់នៅជីវិតដែលជាកសិករមួយរូបដែរដែលអ្នកទាំងគាត់ដាំតបាយដាំតសក់ដាំអីបន្លែប្លោកអីចឹងណាប៉ុន្តែបើសិនយើងប្រមូលផលបានអត់មានបញ្ហាតាក់ទងទៅនឹងអាកាសធាតុអីទេគឺយើងសប្បាយចិត្តអានឹងទៅតាមនឹងប៉ុន្តែនៅពេលដែលយើងជួបបញ្ហាអាកាសធាតុម្ដងម្ដងអ្នកទាំងអស់គ្នាគឺធ្ងន់កតែម្ដងបើសិនជាជួបបញ្ហាល្មមល្មមខាត់បងតិចតួចអានឹងអត់អីប៉ុន្តែនេះគឺខាត់បងធ្ងន់ធ្ងរតែម្ដងណានេះគឺជារូបភាពមកចាស់សំការផ្លែក្រូចនៅខាងប្រទេសវៀតណាមនៅខាងខេត្តយ៉ែនបៃភាគខាងកើតឈៀងខាងជើងនៅប្រទេសវៀតណាមដឹងស្រាប់ហើយថាខាងវៀតណាមគឺរងផលប៉ះពាល់ធ្ងន់ខ្លាំងមែនទែនតាក់ទងទៅនឹងជួយយ៉ាជីមានអ្នកបាត់ខ្លួនមានអ្នកស្លាប់ខាត់បងតបសម្បត្តិទាំងសាទាំងរត់និងឯកជនអីហ្នឹងគឺច្រើនខ្លាំងមែនទែនហើយនេះគឺជាផ្ទៃដីចំនួន625ไร่របស់កសិករម្នាក់ដែលគាត់រងផលប៉ះពាល់ហើយគាត់យំខ្លាំងមែនទែនដោយសារថាវាដូចអស់ពីខ្លួនចឹងហ្នឹងអ្នកទាំងអស់គ្នាហើយអ្នកខ្លះក៏ខ្ចីលុយគេដូចតែនៅខ្មែរយើងដែរហ្នឹងឯងខ្ចីលុយគេយកមកធ្វើបន្តដល់ពេលចឹងចំណូលក៏អត់បានហើយត្រូវជិះពាក់គេតទៀតអ្នកទាំងអស់គ្នាអញ្ចឹងមកចាស់ដំណាំនីមួយនីមួយគឺគាត់ទឹកភ្នែកហ្មងរបៀបអស់ពីខ្លួនហ្មងបន្តែសុខតែយើងធ្វើអីកើតយើងទៅតតាំងជាមួយនឹងធម្មជាតិអីនឹងកើតអ្នកទាំងអស់គ្នាសម័យតែប្រទេសកម្ពុជារបស់យើងក៏រងផលប៉ះពាល់ដែរអញ្ចឹងណាហើយបើតាមតន្ន័យរបស់ការប្រទេសវៀតណាមដែលគេបានផុសហ្នឹងគឺគេបាននិយាយថានៅខាងប្រទេសវៀតណាមផ្ទៃដីដែលជាផ្ទៃដីកសិកម្មគឺចំនួន2លានไร่ជាងដែលរងផលប៉ះពាល់បន្ទាប់ពីព្យុះឈ្មោះថាយ៉ាជីឬមួយក៏យ៉ាងនេះ